មកដល់សតវត្សទី21នេះមនុស្សជាតិបានចូលមកកាន់យុគសម័យថ្មីមួយទៀតនៃវិទ្យាសាស្ត្រទំនើបបំផុតពាក្យស្លោកចិនមួយបានពោលថា emptiness is everything ភាពទទេគឺមានអ្វីទាំងអស់ everything is emptiness អ្វីៗទាំងអស់ដែលលេចរូបភាពមកនេះគឺជាភាពទទេខ្ញុំសូមបន្តអានតទៅទៀតដោយបានឃើញយ៉ាងជាក់ច្បាស់នៅប្រសិទ្ធភាពនៃបច្ចេកទេសបួងសួងអធិដ្ឋានតាមបែបវិទ្យាសាស្ត្រលោក Great Britain បានបង្កើតអង្គការក្រៅរដ្ឋាភិបាលមួយដែលបានចែងនៅក្នុងន័យភាសាអង់គ្លេសថា a science based co-creative projects uniting people in heart-focused care and intention, facilitating a shift in global consciousness toward balance, cooperation, and peace. បកប្រែមកថាគម្រោងប្រតិបត្តិមួយដោយផ្អែកលើវិទ្យាសាស្ត្រប្រមូលផ្ដុំមនុស្សដែលមានចេតនាពីបេះដូងចូលរួមជួយថែទាំនិងជំរុញឲ្យមានការប្រែប្រួល consciousness ជាសកលសម្ដៅបង្កើតឲ្យបាននៅតុល្យភាពសម្ដៅបង្កើតឲ្យបាននៅសហប្រតិបត្តិការសម្ដៅប្រកាសបង្កើតឲ្យបាននៅសន្តិភាពក្នុងសង្គមទាំងមូលគេបានដាក់គម្រោងនេះប្រើប្រាស់ដកពិសោធន៍កន្លងមករួចមកហើយនៅសហរដ្ឋអាមេរិកក្នុងរយៈពេលមួយនោះមនុស្សក្នុងសង្គមកើតភាពចលាចលប្រើប្រាស់គ្រឿងញៀនហើយលេចផុសនៅមនុស្សកាចសាហាវច្រើនឡើងច្រើនឡើងបៀតបៀនគ្នារំលោភគ្នាវាតបកាចសាហាវសង្គមគ្មានសន្តិសុខបាត់តុល្យភាពគេបានជ្រើសរើសប្រមូលផ្ដុំមនុស្សចំនួន 1% នៅក្នុងសង្គមឲ្យសោតបួងសួងគ្រប់គ្នានៅពេលតែមួយបួងសួងឲ្យស្ថានភាពជានិរន្តរ៍ឡើងវិញបួងសួងឲ្យស្ថានភាពបានធូរស្រាលសុខសាន្តឡើងវិញបន្ទាប់អំពីការបួងសួងតាមស្ថិតិគេកត់ត្រាតាមបែបវិទ្យាសាស្ត្រគេពិនិត្យឃើញថាបាតុភូតអវិជ្ជមានខាងលើបានថយចុះពិតគួរឲ្យកត់សម្គាល់វិធីនេះពិតជាមានប្រសិទ្ធភាពមែនវិធីបួងសួងខាងលើនេះក៏អ្នកប្រាជ្ញសម័យថ្មីឥឡូវក៏បានយកទៅប្រើប្រាស់នៅសង្គ្រាមអារ៉ាប់អ៊ីស្រាអែលនៅសង្គ្រាមអ៊ីរ៉ាក់កន្លងមកក៏បានឃើញផ្លែផ្កាមួយចំនួនផងដែរនៅប្រទេសកម្ពុជាយើងក៏យើងធ្លាប់ឃើញព្រឹត្តិការណ៍បែបនេះផងដែរយើងទាំងអស់គ្នាជាកូនខ្មែរនៅចាំបានថាកាលពីឆ្នាំ1992នេះពេលដែលអង្គការសហប្រជាជាតិអង្គការអ៊ុនតាក់
ប្រតិបត្តិការរៀបចំសន្តិភាពឆ្នាំទី1នៅប្រទេសកម្ពុជាយើងព្រះអង្គមហាគោសនន្ទាដែលជាព្រះសង្ឃខ្មែរដ៏ល្បីល្បាញបានដឹកនាំពុទ្ធបរិស័ទដឹកនាំព្រះសង្ឃធ្វើធម្មយាត្រាពោជនីយកិច្ចថ្មើរជើងឆ្លងកាត់ប្រទេសកម្ពុជាពិសេសឆ្លងកាត់តំបន់ខ្មែរក្រហមក្នុងដំណើរបួងសួងឲ្យខ្មែរបានជានីក្នុងដំណើរបួងសួងឲ្យសន្តិភាពកើតឡើងវិញនៅប្រទេសកម្ពុជាពេលនោះកិច្ចព្រមព្រៀងកិច្ចផ្សះផ្សាជាតិបានកើតមាននៅប្រទេសយើងចេញជារូបរាងជាកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលយើងជាខ្មែរចាំពំភ្លេចទាំងនេះជាចំហាយអរូបីដែលមានពិតដែលមានទំនាក់ទំនងរវាងចេតនាបួងសួងរបស់មនុស្សមួយក្រុមទៅនឹងព្រឹត្តិការណ៍ក្នុងលោកខ្ញុំសូមឆ្លៀតឱកាសនេះជម្រាបជូនអំពីរឿងប្លែកៗមួយចំនួនទៀតស្ដីអំពីវត្តមាននៃ unconditional love vibration វត្តមាននៃរំញ័រនៃមេត្តាឥតព្រំដែនក្នុងបរិយាកាសដែលមនុស្សមើលពុំឃើញប៉ុន្តែរំញ័រនោះមានពិតហើយពិសោធន៍បានយ៉ាងជាក់ស្ដែងទៀតផងនៅក្នុងទីឋានឬបន្ទប់ដែលគ្រូសមាធិបានសម្រេចការត្រាស់ដឹងតែគ្រូសមាធិបានពិសោធន៍ចិត្តបរិសុទ្ធរួចហើយនៅទីនោះមនុស្សណាដែលមានភ័ព្វបានចូលទៅចិត្តឬមនុស្សណាមានភ័ព្វបានអង្គុយនៅទីនោះគេនឹងពិសោធន៍ឃើញរំញ័រនៃក្តីមេត្តាមកប៉ះខ្លួនគេញ៉ាំងឲ្យគេទទួលនៅបារមីភាពត្រជាក់ត្រជុំសុខសេងសាននាំឲ្យគេរកឃើញនៅផ្លូវរំដោះទុក្ខយ៉ាងពិតប្រាកដដូច្នេះហើយបានជាជនជាតិអឺរ៉ុបជាច្រើនរូបបានធ្វើដំណើរទៅប្រតិបត្តិអង្គុយសមាធិនៅកន្លែងដើមពោព្រះពុទ្ធត្រាស់ដឹងតែម្ដងហើយអ្នកធ្វើធម្មយាត្រា religious pilgrimage ក៏ធ្វើដំណើរទៅទីបូជនីយដ្ឋាននានាក៏ក្នុងគោលបំណងនឹងស្វែងរកជួបធម្មជាតិអរូបីស្វែងរកជួបរំញ័រនៃការត្រាស់ដឹងរំញ័រនៃក្តីមេត្តារបស់អ្នកត្រាស់ដឹងដែលបានអត់ទុកជាច្រើនសតវត្សក្នុងពុទ្ធដ្ឋានឬក៏ក្នុងបុរាណពុទ្ធដ្ឋានបុរាណនានានៅលើសកលលោកអ្នកប្រតិបត្តិសមាធិជាច្រើនបានទទួលស្គាល់និងពិសោធន៍រំញ័រនៃក្តីមេត្តាឥតព្រំដែន unconditional love vibration ដែលគ្រាន់តែអង្គុយយ៉ាងស្ងៀមស្ងាត់នៅចំពោះមុខគ្រូសមាធិដែលកំពុងអង្គុយស្មឹងស្មាតក្នុងបន្ទប់បង្រៀនសមាធិខ្ញុំសូមលើកនៅព្រឹត្តិការណ៍មួយទៀតជម្រាបជូនបង្ហាញអំពីរំញ័រនេះមានដំណាលមួយថា
លោកគ្រូរាមណាមហារិសីគ្រូសមាធិដ៏ល្បីល្បាញក្នុងសតវត្សទី20កន្លងមកដែលមានការហែហមពិសេសគុណជាច្រើនអ្នកលោកគ្រូបានធ្វើដំណើរជិះទូកធំរុករកកន្លែងពោជនីយដ្ឋានចាស់បុរាណដែលលោកធ្លាប់ឆ្លងកាត់ដែលលោកធ្លាប់ទៅរៀនសូត្រពីគ្រូបាត់ជាយពីអតីតកាលទូកធំបានចូលទៅនឹងកន្លែងមួយដែលមានព្រះវិហារដ៏ល្អប្រណិតរៀបរយយ៉ាងស្រស់គួរឲ្យចាប់អារម្មណ៍នៅទីនោះមានឈ្មោះជាកន្លែងដែលលោកគ្រូរាមណាមហារិសីចង់ស្វែងរកនោះប៉ុន្តែលោកគ្រូបានបដិសេធថាពុំមែនជាកន្លែងនោះទេព្រោះលោកពុំបានទទួលរំញ័រ vibration មកដល់ខ្លួនលោកឡើយនៅពេលដែលចូលនៅទីនោះប្រហែលកន្លែងនោះជាកន្លែងថ្មីទើបតែសាងសង់ថ្មីពុំមែនជាកន្លែងចាស់បុរាណទេបន្ទាប់មកលោកគ្រូបានបញ្ជាឲ្យបន្តដំណើរទូកទៅមុខទៀតប្រមាណជា2គីឡូម៉ែត្រប៉ុណ្ណោះលោកគ្រូក៏បានចាប់នៅរំញ័រមកក្នុងខ្លួនលោកគ្រូលោកគ្រូបានចាប់ញ័រក្នុងខ្លួនហើយងើបឡើងឈររួមសំដែងការអបអរសាទរដែលបានមកដល់កន្លែងនេះពិតពិតទូកបានចូលចតទៅនឹងកន្លែងនោះគេសម្គាល់ឃើញថាមានសំណង់មានសំណល់នៅសំណង់បុរាណរដាប់នៅទីនោះពិតប្រាកដមែនលោកគ្រូបានឡើងទៅធ្វើពិធីបូជាតាមទំនៀមទម្លាប់បាទរឿងរ៉ាវទាំងប៉ុន្មានដែលខ្ញុំបានជម្រាបខាងលើបានបង្ហាញអំពីវត្តមាននៃធម្មពលឬកម្លាំងធម្មជាតិនៅខាងក្រៅនៅទីលំហទទេ empty space ដែលភ្នែកមនុស្សយើងមើលពុំឃើញដែលវិញ្ញាណមនុស្សពុំអាចនឹងប៉ះពាល់ពុំអាចនឹងស្ទាបដឹងដែលវិញ្ញាណមនុស្សពុំអាចនឹងឮសូរពុំអាចធំក្លឹងប៉ុន្តែមានពិតវិទ្យាសាស្ត្រនៅក្នុងលោកយើងនេះមានអាយុប្រមាណជា300ឆ្នាំប៉ុណ្ណោះវិទ្យាសាស្ត្រដែលយើងធ្លាប់រៀនដែលយើងធ្លាប់សិក្សាដែលយើងធ្លាប់អានពីមុនគេបាននិយាយប្រាប់យើងថាលោកយើងនេះគេទទួលស្គាល់តែរបស់ដែលបង្ហាញតាមវិញ្ញាណដែលបង្ហាញតាមភ្នែកដែលបង្ហាញតាមការប៉ះពាល់ដែលបង្ហាញតាមការលឺសូរតាមរូបភាពតាមញៀនតែប៉ុណ្ណោះក្រៅពីនោះគឺគ្មានទទេដោយដែលក្នុងភាសាអង់គ្លេសថា emptiness មានន័យថាគ្មានទទេគ្មានអ្វីឡើយលំហទទេគ្មានអ្វីឡើយមកដល់យុគសម័យថ្មីនេះនៅដើមសតវត្សទី21នេះមនុស្សបានឈានមកដល់រកឃើញវិទ្យាសាស្ត្ររកឃើញថាវិទ្យាសាស្ត្របុរាណត្រូវហួសសម័យទៅហើយព្រោះឥឡូវនេះភាពទទេ emptiness នេះគឺពោពេញទៅដោយ feel of energy
ពោពេញទៅដោយធម្មពលអកិសនីពោពេញទៅដោយធម្មពលឆក់មេដែក electrical and magnetic energy ធម្មពលទាំងអស់នេះបន្តភ្ជាប់មនុស្សសត្វដើមឈើធម្មជាតិទាំងមូលធម្មពលទាំងអស់នេះបានសម្ដែងឲ្យយើងឃើញជារំញ័រ vibration ដូចជម្រាបជូននៅការពិសោធន៍ខាងលើស្រាប់ហើយជាទឹកតាងថ្មីថ្មីដែលមានលក្ខណៈជាក់ស្ដែងបំផុតនោះគឺគេបានរកឃើញពិភព digital ដែលមានឧបករណ៍ប្រើប្រាស់ទំនើបទំនើបដូចជា wireless phoneiPad, iPhone, Internet ដែលអនុញ្ញាតឲ្យមនុស្សតាក់ទងគ្នាពីទីឆ្ងាយឆ្ងាយគ្រប់ទិសទីតាក់ទងគ្នាឃើញទាំងរូបនិងឮទាំងសំឡេងហាក់ដូចជាស្ថិតនៅក្នុងបន្ទប់តែមួយ non-local គឺធម្មពលទាំងអស់នេះហើយដែលផលិតដែលបង្កើតវត្ថុសម្ភារៈដូចជាមនុស្សសត្វដើមឈើវត្ថុទឹកដីភ្លើងខ្យល់មេឃអាកាសផ្កាយព្រះអាទិត្យឡើងមើលចុះធម្មពលអកិសនីតែមួយវានាំឲ្យកង្ហារវិលធម្មពលអកិសនីតែមួយវានាំឲ្យមានពន្លឺនៅក្នុងអពូលភ្លើងវានាំឲ្យមានសំឡេងក្នុងវិទ្យុវានាំឲ្យម៉ាស៊ីនឡានដើរវានាំឲ្យមានរូបភាពជាចលនាភាពយន្តឡើងតាមពិតអកិសនីនេះមាននៅគ្រប់កន្លែងនៅក្នុងលំហនៃពិភពលោកយើងនេះទោះនៅដីទំនាបឬក៏នៅប៉ូលផែនដីអកិសនីមាននៅគ្រប់កន្លែងយើងត្រូវការតែប្រដាប់ដើម្បីតភ្ជាប់ដើម្បីទាញយកមកប្រើយកអកិសនីមកប្រើប្រាស់ប៉ុណ្ណោះដូច្នេះអ្វីៗក្នុងលោកដែលយើងឃើញវត្តមាននេះគឺមានប្រភពមកអំពីធម្មពលអរូបដែលស្ថិតនៅក្នុងលំហ empty space ឧទាហរណ៍ជាក់ស្ដែងអំពីការព្យាបាលជំងឺមហារីកដោយប្រើប្រាស់វិធីត្រឹមតែបួងសួងនៅប្រទេសចិនដែលខ្ញុំរៀបរាប់ខាងលើធ្វើឲ្យមនុស្សជាតិនៅសម័យថ្មីនេះភ្ញាក់ផ្អើលហើយចាត់ទុកថាជាមីរ៉ាកលបាតុភូតមួយដ៏អស្ចារ្យណាស់ប៉ុន្តែបើយើងនិយាយអំពីវិទ្យាសាស្ត្រទំនើបវិញនោះរឿងទាំងអស់នេះទៅជារឿងធម្មតាពុំអ្វីប្លែកឡើយ